តែទោះជាញ៉ាសកម្មភាពឥឡូវនេះឆ្នាំនេះដូចមានរៀបចំម៉ារ៉ាតុងឆ្នាំនេះដូចខែ12រៀបចំម៉ារ៉ាតុង10000នាក់ចូលរួមរត់នៅសៀមរាបបាទហើយខ្ញុំទៅរត់ដែរអញ្ចឹងសមាជិករាជរដ្ឋាភិបាលគិតគូរឲ្យហើយខ្ញុំចាយជា5គីឡូទេអាចដល់លើកជំទាវខ្លះអាចអា21គីឡូក៏បានតែហាមកុំឲ្យជិះកង់ជិះម៉ូតូខ្ញុំធ្លាប់រត់ម្ដងនៅម្ពិញរត់ពីមុខវាំងយើងដាក់មុខវាំងតាមផ្លូវនរោដមឡើងទៅស្ពានជ្រួយច្វាត្រឡប់មកវិញមកតាមផ្លូវសធារស់មានណារត់ចេញដំបងមនុស្សច្រើនរត់យូរយូរបាត់អស់មនុស្សដល់ពេលខ្ញុំរត់មកដល់វិញតាមផ្លូវសធារស់ចេញពីផ្សារចាស់ឃើញដើរមកកកូកចេញមកថាទុំចេញពីហាងកាទៀវហើយគេបោះគេថាអាផ្លូវហ្នឹងព្រោះផ្លូវហ្នឹងវាមានវានៅនេះពិបាកគេចតិចតចូលព្រៃនៅនោះគេមានផ្លូវកាត់បាទតែតរត់ខាងក្រុមការងារខ្ញុំរត់ច្រឹងវ៉ាក់អឺបាត់មិនចាប់បានបាត់តែបានចូលរួមអញ្ចឹងព្រឹត្តិការណ៍បែបនេះគឺយើងនឹងបង្កើតបន្ថែមឲ្យបានច្រើន